កាលគ្រាព្រះសម្មាសម្ពុទ្ធទ្រង់គង់នៅវត្តចេតពុនព្រះអង្គតែងតែសម្ដែងធម៌ជាឱវាទដល់ភិក្ខុសង្ឃពុទ្ធបរិស័ទព្រះរាជារាជអាមាត្យសេដ្ឋីអ្នកមានអ្នកក្រទូទៅដោយមិនមានការរើសអើងវណ្ណៈអ្វីឡើយក្នុងសម័យនោះមានមនុស្សមួយក្រុមមិនសូវសប្បាយចិត្តហើយតែងតែប្រឆាំងនឹងការធ្វើទានរបស់ពុទ្ធបរិស័ទដល់ព្រះសម្មាសម្ពុទ្ធមនាលភិក្ខុទាំងឡាយរឿងដែលគេប្រឆាំងនឹងច្រណែនជាមួយតថាគតមិនមែនមានតែក្នុងជាតិនេះទេក្នុងកាលមុនក៏ធ្លាប់ដូចនេះដែរព្រះករុណាព្រះអង្គសូមនិមន្តសម្ដែងឲ្យទានមនាលភិក្ខុទាំងឡាយក្នុងកាលកន្លងទៅព្រះបាទសុសិមៈសោយរាជសម្បត្តិនៅក្រុងពារាណសីកាលនោះព្រះពោធិសត្វបានកើតនៅក្នុងត្រកូលព្រាហ្មណ៍មួយដែលមានមុខងារអន្ទងហៅប្រលឹងដំរីបន្តមករហូតដល់ទៅ7ជំនាន់មកហើយមើលលោកឧបរាជឆ្នាំនេះជិតដល់ពេលត្រូវរៀបចំពិធីអន្ទងហៅប្រលឹងដំរីហើយឬនៅបបពិតព្រះអង្គគឺជារៀងរាល់ឆ្នាំពិធីនេះតែងតែប្រារព្ធធ្វើនៅថ្ងៃពេញបូរមីខែកដឹកក្រាបទូលបើដូច្នេះចូលរៀបចំពិធីនិងគ្រឿងបូជាឲ្យបានសម្បូរហូរហៀចុះព្រះករុណាថ្លៃវិសេសនៅពេលធ្វើពិធីហៅប្រលឹងដំរីម្ដងព្រាហ្មណ៍ជាឪពុកទទួលបានគ្រឿងសក្ការៈបូជាដែលអ្នកស្រុកនិងព្រះរាជាតែងយកមកបូជាយ៉ាងច្រើនជាហេតុធ្វើឲ្យត្រកូលព្រាហ្មណ៍នោះមានទ្រព្យសម្បត្តិយ៉ាងមហាសាលរហូតដល់តជំនាន់ណែលបងគិតទៅត្រកូលព្រាហ្មណ៍ដែលធ្វើពិធីហៅប្រលឹងដំរីទទួលបានលៀបសក្ការៈច្រើនណាស់មែនហើយគួរឲ្យច្រណែនណាស់វើយណាស់ហើយកុំទៅច្រណែនគេនេះគឺជាសមត្ថភាពពិសេសដែលគេគួរនឹងទទួលបានហើយកាលមីនុកមានអាយុបាន16ឆ្នាំស្រាប់តែឪពុកក៏ស្លាប់ចោលទាំងដែលមិនទាន់បានបង្រៀនហាត់ថីសូត្រដល់កូនប្រុសរបស់ខ្លួនផងក្របទូលព្រះអង្គពេលនេះព្រាហ្មណ៍ដែលជាអ្នករៀបចំពិធីអន្ទងប្រលឹងដំរីបានស្លាប់ហើយអូមែនឬបើដូច្នេះតើនឹងបាននរណាជាអ្នករៀបចំពិធីនៅឆ្នាំនេះទូលបង្គំឮថាមានព្រាហ្មណ៍ដទៃទៀតក៏ចេះពិធីនេះដែរអញ្ចឹងចូលលោកឧបរាជចាត់ចែងចុះគ្រានោះមានពួកព្រាហ្មណ៍ដែលច្រណែនចង់បានទ្រព្យសម្បត្តិពីការធ្វើពិធីអន្ទងហៅប្រលឹងដំរីនេះក៏បានចូលទៅរកឧបរាជដើម្បីនាំខ្លួនចូលទៅគាល់ព្រះរាជាក្រាបទូលព្រះករុណាថ្លៃវិសេសពេលនេះជិតដល់ថ្ងៃធ្វើពិធីអន្ទងប្រលឹងដំរីហើយឮថាពុំទាន់មានអ្នករៀបចំនៅឡើយទេត្រឹមត្រូវហើយគឺពេលនេះមិនទាន់មានអ្នកចាត់ចែងនៅឡើយទេបើដូច្នេះមែនទូលបង្គំសូមរាជាអនុញ្ញាតដើម្បីបានរៀបចំពិធីនេះថ្វាយក្រាបទូលប្រពៃណាយើងរាជាអនុញ្ញាតចុះថ្លែងពីម្ដាយរបស់មីនុកយើងគ្រាន់តែទទួលបានដំណឹងនេះក៏កើតមានការសោកសៅជាខ្លាំងដោយត្រកូលខ្លួនមិនអាចនឹងរកទ្រព្យសម្បត្តិចូលបន្ថែមព្រោះគ្មានអ្នករៀបចំពិធីអន្ទងប្រលឹងបន្តវេនទៀតអូអ្នកម្ដាយជាទីគោរពនៃកូនអើយមិនដេចឡើយក៏កើតទុកដូច្នេះជំរាបអ្នកម៉ែជាទីគោរពកូននឹងទៅរករៀនអំពីហត្ថីសូត្រឲ្យទាន់ពេលសូមម៉ែកុំបីព្រួយបារម្ភអ្វីមីនុបយើងបានដឹងដំណឹងថាមានកន្លែងដែលត្រូវរៀនហត្ថីសូត្រដែលស្ថិតនៅឯក្រុងតកសិលាតែមានចម្ងាយផ្លូវឆ្ងាយរហូតដល់120យោជន៍ដោយមិនចង់ឲ្យវងត្រកូលត្រូវវិនិច្ឆ័យទ្រព្យសម្បត្តិក្នុងចំនួនខ្លួនទើបគេតាំងចិត្តធ្វើដំណើរចម្ងាយ120យោជន៍ក្នុងរយៈពេលតែមួយថ្ងៃពេញហើយស្នាក់នៅសិក្សាជាមួយគ្រូតែមួយថ្ងៃពេញនិងត្រឡប់មកវិញក្នុងរយៈពេលតែមួយថ្ងៃដែរដើម្បីឲ្យទាន់ធ្វើពិធីហៅប្រលឹងដំរីដែលនឹងត្រូវប្រារព្ធនៅថ្ងៃទី4បបិទ្ធព្រះករុណាថ្លៃវិសេសហេតុអ្វីបានជាត្រូវបដូរត្រកូលអ្នកធ្វើពិធីហៅប្រលឹងដំរីដូចនេះណែមីនុបយើងឮថាអ្នកនៅក្មេងខ្ចីមិនទាន់ស្ទាត់ជំនាញក្នុងហត្ថីសូត្រទើបមានអ្នកផ្សេងធ្វើជំនួសក្រាបទូលព្រះបង្គំបានរៀនស្ទាត់ជំនាញក្នុងហត្ថីសូត្រនិងត្រៃវេទហើយសូមព្រះអង្គប្រគល់តួនាទីនេះមកត្រកូលទូបង្គំវិញចុះប្រពៃហើយបើដូច្នេះចូលរៀបចំពិធីចុះយើងរាជាអនុញ្ញាតមីនុបបានចាត់ចែងពិធីអន្ទងហៅប្រលឹងដំរីយ៉ាងស្ទាត់ជំនាញដោយឪពុករបស់គេដូចនេះដែរទើបធ្វើឲ្យអ្នកស្រុកនិងព្រះរាជាពេញព្រះទ័យជាខ្លាំងមីនុបក៏ទទួលបានគ្រឿងបូជាយ៉ាងច្រើនដែលជាទ្រព្យបម្រុងត្រកូលតទៅទៀតការមិនចេះត្រេកអរនឹងរបស់ដែលកំពុងតែមានក្នុងដៃរមែងនាំមកនៅសេចក្តីសោកសៅឥតអំពើចូលអប់រំចិត្តពង្រឹងស្មារតីត្រេកអរចំពោះរបស់ដែលមានរមែងនាំមកនៅសេចក្តីរីករាយជានិច្ចការធ្វើអ្វីមួយក៏ដោយកាលបើមានការតាំងចិត្តមោះមុតហើយតែងទទួលបានជ័យជំនះនៅទីបំផុត
សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមាគ៌ាព្រះធម៌មាគ៌ាព្រះធម៌នាំមកជូនដោយ Medphone